ជំពូកទី2សត្តតិរកបញ្ញហាមហោសថកុមារអាយុ7ឆ្នាំដោះប្រស្នា7ខប្រស្នាទី1មង្សបញ្ញហាប្រស្នាខ្លែងពំសាច់មានរឿងដំណាលថាក្នុងថ្ងៃមួយពេលដែលមហោសថកុមារកំពុងតែធ្វើដំណើរទៅកាន់ទីលានកីឡាមានសត្វខ្លែងមួយលួចឆាបយកដុំសាច់ពីជ្រុញហើយពំហើយយកទៅឲ្យតអាកាសសំឡាញ់មហោសថឃើញដូច្នោះហើយក៏នាំគ្នារត់ដេញតាមខ្លែងដើម្បីឲ្យវាទម្លាក់ដុំសាច់នោះមកវិញចំណែកខ្លែងស្ទុះហើរទៅខាងនេះផងទៅខាងនោះផងក្មេងៗទាំងនោះរត់ងើយទៅខាងលើសំឡឹងមើលខ្លែងដេញតាមពីក្រោមខ្លែងនោះដោយមិនបានមើលខាងក្រោមក៏ជង្គង់នឹងឯងទង្គិចចំដុំថ្មនិងដង្គត់ឈើជាដើមបណ្ដាលឲ្យដួលក្រឡាប់ផ្កាផ្ងារដេករណែលឈឺខ្លួនប្រានគ្រប់គ្រប់គ្នានៅគ្រានោះមហោសថកុមារប្រាប់ពួកមិត្តសំឡាញ់ថាទុកឲ្យខ្ញុំដេញវាម្ដងហើយពួកសំឡាញ់និយាយថាសូមដេញវាឲ្យទម្លាក់សាច់ចុះមកមហោសថតបថាបើអញ្ចឹងពួកអ្នកចាំតែមើលចុះនិយាយដូច្នេះហើយមហោសថកុមារពុំបានងើយមើលទៅខាងលើឡើយស្ទុះតាមពេញកម្លាំងជន់ស្រមោលខ្លែងទៀះដៃស្រែកយ៉ាងខ្លាំងដោយដៃជៀសនៃមហោសថកុមារសំឡេងនោះហាក់ដូចជាលិនទៅចាក់ត្រង់ពោះសត្វខ្លែងខ្លែងនោះខ្លាចក៏ទម្លាក់ដុំសាច់ចុះមកមហោសថកុមារក្រឡេកមើលឃើញស្រមោលដឹងថាដុំសាច់ខ្លែងទម្លាក់ចុះហើយក៏យកដៃត្រូវទទួលដុំសាច់នោះពីអាកាសមិនឲ្យធ្លាក់ដល់ដីទាន់ឡើយមនុស្សម្នីដែលមូលមីគ្នាមើលលុះតែឃើញដំណើរអស់ចាស់ដូច្នោះក៏នាំគ្នាស្រែកហូកញ្ជ្រៀវទៀះដៃឬកងរំពងត្រហឹងអឹងអាប់អាមាតដែលនៅចាំក្លឹមមើលដឹងនៅព័ត៌មាននោះក៏បញ្ជូនទូតឲ្យទៅរីកាថ្វាយចំពោះព្រះអង្គថាមហោសថកុមារជាបណ្ឌិតបានប្រាឧបាយនេះធ្វើឲ្យខ្លែងទម្លាក់ដុំសាច់សូមព្រះសម្មតតេមេត្តាទ្រង់ជ្រាបនៅរឿងនេះរីឯព្រះបាទវិទេហរាជលុះទៅទ្រង់ព្រះសណ្ដាប់នៅសេចក្តីរីកានោះហើយស្ដេចក៏ទ្រង់សួរទៅអាចារ្យសេនកៈថាមកពិតអាចារ្យសេនកៈសូមលោកមានប្រសាសន៍មកមើលតែពេលនេះល្មមយើងទៅនាំមហោសថកុមារមកតាំងតំណែងជារាជាបណ្ឌិតក្នុងរាជវាំងបានហើយឬយ៉ាងណាអាចារ្យសេនកៈគិតថាកាលបើមហោសថនោះមកនៅទីនេះពរាជានឹងលែងស្គាល់នៅអត្តភាពរបស់យើងហើយពួកអញនឹងលែងមានពន្លឺរស្មីតទៅទៀតហើយដូច្នេះមិនគួរទៅយកមហោសថមកទេព្រោះមហោសថនេះជាគ្រោះថ្នាក់ដ៏ធំរបស់អញនឹងអាចបាត់បង់លៀបសការៈបាត់បង់យសរបស់អញថែមទៀតមានគំនិតដូច្នេះហើយអាចារ្យសេនកៈក្រាបទូលបដិសេធដោយមច្ឆរិយភាពដ៏ខ្លាំងក្លាក្នុងលោកចំពោះព្រះរាជាថាបពិតមហារាជដោយហេត្រឹមតែប៉ុណ្ណឹងនឹងហៅថាជាបណ្ឌិតមិនទាន់បានទេព្រោះគ្រាន់តែចេះបង្អើលសត្វខ្លែងឲ្យទម្លាក់ដុំសាច់នោះជាចំណេះដឹងកំប៉ិកកំប៉ុកតិចតួចស្ដួចស្ដាងណាស់ព្រះរាជទ្រង់នៅជាកណ្ដាលមិនលែងទៅខាងណាហើយក៏ទ្រង់បញ្ជូនទូតទៅប្រាប់អាមាត្យថាសូមលោករងចាំមើលលបងកុមារមហោសថក្នុងទីនោះតទៅទៀតសិនចុះប្រស្នាទី2កោណបញ្ញហាប្រស្នាចៅលួយគោមានរឿងដំណាលថាបរិសម្នាក់មានលំនៅឋានក្នុងស្រុកបាជ័យអ្នកក្រៀមជាមួយនឹងមហោសថនោះដែរក្នុងរដូវវស្សាមានភ្លៀងធ្លាក់បរិសនោះគិតថានឹងភ្ជួរស្រែក៏ទៅទិញគោមួយនឹមពីក្នុងស្រុកមួយនៅជិតនោះដឹកមកដល់ផ្ទះបានមួយយប់ដល់ព្រឹកឡើងបរោះនោះក៏ដេញគោទៅឃ្វាលនៅឯវាលស្រែដែលសម្បូរស្មៅបៃតងខ្ចី
គាត់ឡើងជិះលើខ្នងគោកាលដែលអស់កម្លាំងក៏ចុះទៅដេកសម្រាកនៅក្បែរគល់ឈើមួយដើមខណៈពេលដែលគាត់កំពុងតែដេកលក់សុបស្រាប់តែមានចៅម្នាក់លួចដឹកគោបំបល់យកទៅបាត់ម្ចាស់គោភ្ញាក់ឡើងរកមើលគោមិនឃើញក្រឡេកមើលនាយអាយស្រាប់តែប្រទះឃើញចៅកំពុងតែដេញគោបំបល់ដីហុយទ្រលោមឯនាយគាត់ក៏រត់ដេញតាមយ៉ាងពេញទំហឹងស្រែកសួរបណ្ដើរថាអាឯងដេញគោអញទៅណាហាលុះតាមទៅទាន់ស្រាប់តែចៅប្រាប់បរិសនោះវិញថាអញដេញគោអញទៅកន្លែងដែលអញចង់ទៅទីវើយជន់ទាំងពីរអ្នកនោះឆ្លោះប្រកែកគ្នាប្រកាន់ថាជាម្ចាស់គោរៀងរៀងខ្លួនមហាជនឮទំនាស់នោះក៏នាំគ្នាមកចោមរោមើលម្ចាស់គោនឹងចៅដើរបណ្ដើរប្រកែកគ្នាបណ្ដើររហូតបានចូលទៅទ្វារសាលាក្ដីរបស់មហោសថកុមារគប់ជួនមហោសថបានឮសំឡេងនោះក៏ហៅអ្នកទាំងពីរឲ្យចូលមកជួបគ្រាន់តែក្រឡេកមើលអាកប្បកិរិយារបស់អ្នកទាំងពីរភ្លាមមហោសថក៏ដឹងថាអ្នកនេះជាចៅអ្នកនេះជាម្ចាស់គោស្រេចទៅហើយតែទោះបីដឹងយ៉ាងនេះក្ដីមហោសថកុមារធ្វើជាសួរថាតើពួកអ្នកឆ្លោះគ្នារឿងអ្វីម្ចាស់គោនិយាយថាបបិទ្ធលោកប្រុសគោមួយនឹមនេះខ្ញុំបានទិញអំពីដៃម្ចាស់គេនៅស្រុកឯណោះទើបតែនាំមកដល់ផ្ទះបានមួយយប់ហើយក៏ដេញវាមកឃ្វាលនៅឯវាលសម្បូរស្មៅនេះបរោះនេះឃើញការប្រហែសធ្វេសរបស់ខ្ញុំនៅទីនោះគេក៏លួចដេញបំបោលគោខ្ញុំយកទៅខ្ញុំក្រឡេកមើលឯនេះឯណោះប្រទះឃើញគេហើយក៏រឹតដេញតាមដើម្បីចាប់គោខ្ញុំយកមកវិញពួកអ្នកស្រុកឯណោះអ្នកណាមួយក៏គេដឹងគេឮដែរថាខ្ញុំបានទិញគោទាំងនេះពិតប្រាកដមែនចំណែកចៅនិយាយថាគោទាំងនេះកើតនៅក្នុងផ្ទះរបស់ខ្ញុំទេបរោះនេះនិយាយកុហកគឺរៀននោះមហោសថបណ្ឌិតសួរទៅអ្នកទាំងពីរថាខ្ញុំនឹងកាត់ក្តីឲ្យពួកអ្នកដោយយុត្តិធម៌តើពួកអ្នកយល់ព្រមឲ្យខ្ញុំកាត់ក្តីនេះឬទេជនទាំងពីរអ្នកនោះក៏យល់ព្រមថាបាទលោកប្រុសពួកយើងនឹងយល់ព្រមឲ្យលោកប្រុសវិនិច្ឆ័យរឿងក្តីនេះមហោសថគិតថាគួរណាស់តែឲ្យមហាជនជួយដឹងជួយឮផងទើបសួរទៅចៅជាមុនថាតើអ្នកឲ្យគោទាំងនេះស៊ីអ្វីផឹកអ្វីចៅឆ្លើយថាខ្ញុំឲ្យវាហត់បបោនិងឲ្យវាស៊ីម្សៅលាយដោយគ្រាប់ល្ងនិងសណ្ដែកបន្ទាប់មកមហោសថសួរទៅបរោះជាម្ចាស់គោម្ដងបរោះជាម្ចាស់គោនោះឆ្លើយថាលោកប្រុសហើយខ្ញុំជាមនុស្សកំសត់ទុរគតនឹងបានបបោជាដើមមកពីណាឲ្យគោស៊ីគោរបស់ខ្ញុំឲ្យវាស៊ីតែស្មៅប៉ុណ្ណោះមហោសថបណ្ឌិតប្រាប់មនុស្សម្នាជុំវិញនោះឲ្យជួយចាំសម្ដីរបស់ជនទាំងពីរដោយយកចិត្តទុកដាក់បន្ទាប់មកមហោសថក៏បានប្រើសម្លាញ់ខ្លួនឲ្យទៅបេះបូតស្លឹកប្រយងគុមកបុកឲ្យមាត់ច្របាច់លេខទឹកហើយជ្រោះឲ្យគោនឹងវាផឹកចូលទៅក្នុងពោះមួយស្របក់ក្រោយមកគោទាំងពីរនោះក៏ក្អួតចេញមកសុទ្ធតែស្មៅមហោសថបណ្ឌិតបង្ហាញមហាជនថាពួកអ្នកឃើញទេនេះជាអ្វីរួចមហោសថសួរទៅចៅថាតើអ្នកជាចៅឬក៏មិនមែនជាចៅទេបាទលោកប្រុសខ្ញុំជាចៅលួចគោគេមែនចៅនឹងសារភាពមហោសថបណ្ឌិតផ្ដាល់ដំបូងមានថាបើអញ្ចឹងពីពេលនេះទៅជូនអ្នកកុំធ្វើអំពើថោកទាបនេះទៀតចំណែកឯមនុស្សម្នានៅជុំវិញមហោសថត្រមតុបកំហឹងមិនបានក៏វិដំច្រំធាក់ចោលនោះម្នាក់មួយដៃម្នាក់មួយជើងមួយកែងមួយជង្គង់បណ្ដាលឲ្យគេត្រមកម្លាំងជាខ្លាំង
នៅគ្រានោះមហោសថនិយាយនឹងចៅថាក្នុងបច្ចុប្បន្ននេះអ្នកបានរងនៅសេចក្តីទុក្ខឈឺផ្សាប៉ុណ្ណេះចំណែកក្នុងបរលោកអ្នកនឹងសោយមហាទុក្ខធំធេងជាងនេះទៅទៀតមានទុក្ខក្នុងនរកជាដើមនោះមនាលសម្លាញ់ពីថ្ងៃនេះតទៅចូលអ្នកលះបង់អំពើល្បួចចោរកម្មនេះចោលចោះទូនមានដូច្នេះហើយមហោសថកុមារក៏ណែនាំឲ្យចៅនោះរក្សាសីល5ដរាបរៀងទៅហើយដោះលែងឲ្យគេមានសេរីភាពវិញនិយាយពីលោកអាម៉ាដែលនៅចាំឃ្លាំមើលស្ថានភាពនៅទីនោះបានបញ្ជូនទូតឲ្យទៅរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីនេះថ្វាយចំពោះព្រះមហាក្សត្រវិទេហរាជដើម្បីជ្រាបតាមការពិតរីឯព្រះបាទវិទេហរាជលុះទ្រង់ព្រះសណ្ដាប់នៅសេចក្តីរាយការណ៍នោះហើយទ្រង់ស្ដេចសួរទៅអាចារ្យសេនកៈថាបបិទ្ធអាចារ្យសេនកៈសូមលោកមានប្រសាសន៍មកមើលតើយើងល្មមទៅនាំយកមហោសថកុមារមកតែងតាំងតំណែងជារាជបណ្ឌិតនៅក្នុងរាជវាំងបានហើយឬនៅអាចារ្យសេនកៈក្រាបទូលថាបបិទ្ធមហារាជសពបើរឿងក្តីគោនៅណាមួយក៏គេចេះវិនិច្ឆ័យដែរសូមទ្រង់រងចាំបន្តិចសិនក្រាបទូលព្រះរាជាឮអញ្ចឹងទ្រង់ដាក់ព្រះទ័យជាកណ្ដាលហើយបញ្ជូនដំណឹងទៅលោកអាមាត្យឲ្យរងចាំសម្គាល់មើលតទៅទៀតសូមអស់លោកអ្នកសប្បុរសពុទ្ធបរិស័ទព្រមទាំងព្រះដេចជាប្រគុណគ្រប់ព្រះអង្គចងចាំថាកបីជ្រាបយ៉ាងនេះថាគ្រប់កន្លែងត្បិតថាពីនេះទៅមុខយើងគ្រាន់តែលើកយកសាច់រឿងមួយមួយមកដំណាលតាមមាតិកាប៉ុណ្ណោះពុំមានអធិប្បាយលម្អិតអំពីការតាក់ទងគ្នារវាងអាមាត្យអ្នកស៊ើបអង្កេតនិងព្រះបាទវិទេហរាជដូចរឿងមុនៗទៀតទេចឹងយើងចូលដល់ប្រស្នាទី3ប្រស្នាទី3និយាយអំពីកន្ធៃបញ្ហាស្រីលួចសង្វាមានរឿងដំណាលថាស្ត្រីទុរគតម្នាក់យកអំបោះដែលមានពណ៌ផ្សេងផ្សេងមកចងធ្វើជាសង្វាពាក់កវេលាមួយនាងត្រូវការងូតទឹកក៏ដោះសង្វាអំបោះនោះចេញអំពីកដាក់ទុកនៅលើសំពត់រួយក៏ចុះទៅកាន់ស្រះបោខរណីដែលសាងដោយមហោសថកុមារនោះឯងនៅពេលនោះមានស្រីក្រមុំម្នាក់ទៀតឃើញសង្វាននោះហើយមានសេចក្តីលោភលន់ចង់បានក៏ចាប់លើកមើលហើយធ្វើជានិយាយថាមីងឲ្យមីងសង្វាននេះល្អអ្វីម្លេះទេមីងធ្វើដោយអ្វីខ្ញុំក៏ចង់ធ្វើសង្វាបែបហ្នឹងសម្រាប់ខ្លួនខ្ញុំដែរខ្ញុំសូមពាក្យរបស់មីងមើលបន្តិចតើវាល្មមសំកខ្ញុំអត់ស្ត្រីម្ចាស់សង្វាហេតុតែខ្លួនមានចិត្តស្មោះត្រង់ស្រែកប្រាប់ទៅថាក្មួយអើយលោវាមើលចុះមិនអីទេស្ត្រីក្រមុំនោះលុះតែបានពាក្យដល់កខ្លួនហើយក៏ខំដើរចេញយ៉ាងលឿនតែម្ដងស្ត្រីម្ចាស់សង្វាលុះឃើញដូច្នោះក៏រលះរលាំងឡើងពីស្រះមកយ៉ាងរហ័សស្លៀកសំពត់ប្រញាប់ប្រញាល់រត់ដេញតាមស្រែកដង្ហោយហៅថាហងឯងយកសង្វាអញរត់ទៅឯណាលុះតាមទៅទាន់ហើយត្រូវនាងក្រមុំនោះនិយាយប្រកែកថាខ្ញុំមិនបានយករបស់មីងឯងទេតែនៅនឹងកខ្ញុំវាជារបស់ខ្ញុំហើយមនុស្សម្នាលឺដូច្នោះក៏មកចោមរោមមើលរីឯមហោសថកុមារកំពុងតែលេងកីឡាជាមួយនឹងកុមារទាំងឡាយជាមិនសំឡាញ់បានឮសំឡេងរបស់ស្ត្រីពីរនាក់នោះដើរចូលទៅតាមទ្វារសាលាឆ្លុះគ្នាក៏សួរថាសំឡេងរបស់នរណាហ្នឹងលោកដឹងពីហេតុការទំនាស់របស់ស្ត្រីពីរនាក់ក៏ប្រើគេឲ្យទៅហៅស្ត្រីទាំងពីរនាក់នោះឲ្យចូលមកជួបគ្រាន់តែសង្កេតតាមអាការៈមហោសថកុមារក៏ដឹងច្បាស់ថាស្ត្រីណាជាចៅស្ត្រីណាមិនមែនជាចៅភ្លាមអីឥតសង្ស័យត
ទោះជាដឹងយ៉ាងនេះក្តីមហោសថនៅតែសួរបញ្ជាអំពីដំណើរឆ្លោះគ្នានោះដោយនិយាយថាខ្ញុំនឹងវិនិច្ឆ័យឲ្យបងនឹងមីងដោយយុត្តិធម៌តើបងនឹងមីងយល់ព្រមឲ្យខ្ញុំវិនិច្ឆ័យឬទេស្ត្រីទាំងពីរនាក់នោះក៏យល់ព្រមឲ្យមហោសថកុមារវិនិច្ឆ័យក្នុងរឿងក្តីនេះមហោសថបណ្ឌិតសួរស្រីចៅជាមុនថាកាលដែលបងធ្វើសង្វាននេះតើបងអប់នៅក្លែនអ្វីស្ត្រីក្រមុំជាចៅឆ្លើយថាសង្វាននេះខ្ញុំបានអប់ដោយទឹកអប់ដែលធ្វើពីក្លិនផ្កាគ្រប់មុខតមកមហោសថសួរទៅមីងដែលត្រូវជាម្ចាស់សង្វាម្ដងស្ត្រីនោះប្រាប់ថាលោកប្រុសអើយនាងខ្ញុំជាស្ត្រីក្រីក្រតើនឹងបានទឹកអប់ចម្រោះក្លិនគ្រប់មុខមកពីណាសង្វារបស់ខ្ញុំនេះគឺខ្ញុំអប់តែក្លិនផ្កាប្រយងគក់ជានិច្ចកាលប៉ុណ្ណោះរីឯមហោសថប្រើឲ្យគេទៅយកថាសទឹករួចដាក់សង្វានោះទៅក្នុងថាសទឹកហើយឲ្យគេទៅអញ្ជើញជាងផលិតទឹកអប់មកប្រាប់ថាសូមពូជាងទឹកអប់ជួយហិតក្លិននេះមើលតើវាជាក្លិនអ្វីជាងទឹកអប់ដាក់ច្រមុះស្រង់ក្លិនទៅទើបដឹងថាក្លិនផ្កាប្រយងគក់ក៏ជម្រាបមហោសថថាមិនមានក្លិនទឹកអប់ទេក្លិនដែលភាយចេញមកនេះគឺជាក្លិនផ្កាប្រយងគក់សុទ្ធសាធនាងក្រមុំនេះនិយាយមិនពិតទេឯស្ត្រីវ័យចំណាស់នោះទើបនិយាយការពិតមហោសថកុមារបានធ្វើឲ្យមហាជនដឹងអំពីហេតុការណ៍នោះយ៉ាងនេះហើយសួរទៅស្ត្រីក្រមុំថាតើបងជាចៅឬក៏មិនមែនជាចៅទេស្ត្រីក្រមុំនោះក៏សារភាពចំពោះមុខមហាជនឲ្យដឹងថាខ្លួនជាចៅមែនតាំងពីគ្រានោះមកកិត្តិស័ព្ទនៃភាពជាបណ្ឌិតរបស់មហោសថបានល្បីល្បាញខ្ចរខ្ចាយលន់ឮកាន់តែប្រកបឡើងកាន់តែប្រកបឡើងគ្រប់ទិសទីប្រស្នាទី4សុតតាំងស្ត្រីលួចអំបោះមានរឿងដំណាលថាស្ត្រីអ្នកចាំចំការកបាស់ម្នាក់កាលកំពុងនៅយាមចំការក៏ជ្រើសរើសយកកបាស់ណាល្អល្អដែលវាជ្រុះរយរាយនៅទីនោះយកមកក្រវៃធ្វើជាអំបោះដ៏សុខុមបានមួយហង្សការដែលនាងកណ្ឌៀតកញ្ច្រែងអំបោះដើរមកផ្ទះបានដើរកាត់តាមឆ្នេរស្រះបោក្ខរណីរបស់មហោសថកុមារទើបគិតថានឹងចុះងូតទឹកឲ្យត្រជាក់សិនក៏ដោះសម្លៀកបំពាក់ចេញហើយដាក់ហង្សអំបោះទុកនៅលើមាត់ស្រះបោក្ខរណីហើយចុះងូតទឹកមានស្ត្រីម្នាក់ទៀតដើរមកហើយក៏ឃើញហង្សអំបោះនោះហើយតែមានចិត្តល្មោបក៏កាន់យកហង្សអំបោះមើលហើយនិយាយថាអោអំបោះនេះជាទីពេញចិត្តអ្វីម្លេះមីងឲ្យមីងអ្នកធ្វើឲ្យហើយស្ត្រីនោះធ្វើជាចាប់មើលចុះមើលឡើងក៏ស្រាប់តែកណ្ឌៀតកញ្ច្រែងអំបោះដើរចេញទៅប្រងើយលុះតែស្ត្រីជាម្ចាស់នឹងឃើញដូច្នោះហើយក៏មានការឆ្លុះប្រកែកគ្នារហូតនឹងរឿងរ៉ាវដែលកើតឡើងទាំងនោះដល់សាលាក្តីរបស់មហោសថកុមារមហោសថសួរស្រីចៅនោះថាកាលនាងធ្វើហុងអំបោះតើបានដាក់អ្វីនៅខាងក្នុងស្ត្រីចៅឆ្លើយខ្ញុំដាក់គ្រាប់កបាស់លោកប្រុសបន្ទាប់មកមហោសថសួរស្ត្រីដែលជាម្ចាស់ហុងអំបោះម្ដងស្ត្រីម្ចាស់អំបោះឆ្លើយថាខ្ញុំដាក់គ្រាប់ទន្លាប់មហោសថបានប្រាប់មនុស្សម្នានៅជុំវិញឲ្យជួយចាំសម្ដីរបស់ស្ត្រីទាំងពីរកាលដែលរស់ហុងអំបោះមើលទៅស្រាប់តែឃើញគ្រាប់ទន្លាប់មហោសថកុមារក៏សួរសង្កត់សង្កិនឲ្យស្ត្រីចៅនោះព្រមសារភាពថាខ្លួនជាចៅពិតប្រាកដមែន
មហាជនដែលមកជួបជុំនោះសប្បាយត្រេកអរថារឿងក្តីនេះវិនិច្ឆ័យបានល្អណាស់ហើយនាំគ្នាទៀះដៃជូនពោសព្វសាធុការដល់មហោសថកុមារយ៉ាងកងរំពងគ្រប់គ្រប់គ្នាសូមអរប្រគុណនិងសូមអរគុណដល់អស់លោកអ្នកសប្បុរសពុទ្ធបរិស័ទនៅគ្រប់អាយុធានទាំងអស់ថ្ងៃនេះសូមជូន4ខពោនៅក្នុងចំណោម7ខពោដោយលើកហេតុអំពីព្រះមហោសថកុមារអាយុ7ឆ្នាំបានដោះប្រស្នា7ខនៅក្នុងចម្ពោះ2នេះពោតែខទី1និយាយអំពីប្រស្នាខ្លែងពំសាច់ណាខទី2និយាយអំពីប្រស្នាចៅលួចគោណានិងទី3ហ្នឹងគឺនិយាយអំពីស្ត្រីលួចសង្វាអញ្ចឹងពោហើយនឹងទី4គឺស្ត្រីលួចអំបោះអញ្ចឹងសូមញាតិញោមស្រីប្រុសពុទ្ធបរិស័ទសារឡើងវិញបន្តិចទាក់ទងនឹងបញ្ហាទាំង4ខនេះពោដែលប្រស្នាទី1ទាក់ទងនឹងខ្លែងពំសាច់ពោអ្នកខ្លែងហ្នឹងឃ្លានខ្លាំងពេកគឺទៅពំឆក់យកសាច់ដែលនៅលើជ្រុញហ្នឹងឯងទៅលើអាកាសពោជាធម្មតាអ្នកមនុស្សម្នាហ្នឹងឯងបានឃើញខ្លែងឃើញក្អែកឃើញស្ទៀងអីហ្នឹងហើយគឺណាតែងតែចង់ប្រមាញ់តែងចង់ណាសប្បាយនឹងការប្រមាញ់នៅសត្វទាំងអស់នោះពោដោយមានការគិតថាសត្វទាំងអស់នោះគឺសុទ្ធតែជាសត្វណាជីវិតរបស់សត្វទាំងអស់នោះហាក់បីដូចជាគ្មានតម្លៃទេគេចង់បាញ់គេចង់ប្រហារគេចង់ធ្វើម៉េចក៏ស្រេចតែគេតែនៅក្នុងរឿងនេះយើងសូមយើងមើលទាំងអស់គ្នាពោថាក្រោយពេលដែលកុមារដែលជាសម្លាញ់របស់មហោសថបានដឹងរឿងនឹងហើយក៏នាំគ្នារត់ពោរត់ដេញតាមពោរត់ដេញតាមខ្លែងនឹងណាដួលក្លាប់កាប់ផ្ងាវអត់បានមើលខាងក្រោមនោះពោដល់ពេលអញ្ចឹងទៅក៏ណាដេញតាមមិនទាន់ទេខ្លែងនឹងវហកទៅនេះផងវហកទៅខាងនោះម្ដងម្នេះម្ដងណារួចពីកុមារទាំង1000នាក់នឹងទៅណានិយាយអំពីមហោសថកុមារវិញពោមានប្រាជ្ញាជាងគេនៅក្នុងពេលនោះបានបញ្ឈប់ឲ្យពួកមិត្តសម្លាញ់នឹងឈប់ចុះណាទុកឲ្យខ្ញុំដេញម្ដងនេះឆ្លាតណាពូដល់ពេលមហោសថកុមារនឹងឯងដេញមិនបានងើយមើលទៅខាងលើទេណាមើលតែស្រមោលសัตว์ខ្លែងនៅខាងក្រោមណាស្រមោលនៅទីណាមហោសថទៅជន់នៅខាងក្រោមស្រមោលរបស់សัตว์ខ្លែងនឹងឯងពូស្រាប់តែដល់ពេលរត់ទន់ថាទន់នៅពីក្រោមចំរបស់សត្វខ្លែងនឹងហើយទៀះដៃស្រែកមួយទំហឹងពូទៀះដៃស្រែកមួយទំហឹងទៅសំលេងរបស់មហោសថនឹងឯងហាក់បីដូចថាវិចាក់ត្រំបេះដូងពូចាក់ចំបេះដូងរបស់ខ្លែងនឹងភ័យផងរន្ធត់ផងញ័រផងទ្រាំមិនបានខ្ជាកសាច់ចេញពីមាត់មកហើយនៅពេលដែលខ្ជាកសាច់ចេញពីមាត់នោះមហោសថនឹងមើលតាមស្រមោលទៀតពូណាដូចវិរៈបរោះអ្នកក្លាហានអញ្ចឹងពូណាមើលតាមស្រមោលនោះដឹងថាសាច់នឹងធ្លាក់បៀតដល់ដៃហើយក៏លើកដៃទ្រូសាច់នឹងឯងចាប់នៅឯតអាកាសដោយមិនបណ្ដោយឲ្យសាច់នឹងធ្លាក់ចុះដល់ដីឡើយមហាជនឃើញអញ្ចឹងហើយក៏អបអសាទរថ្វាយនូវសពសាធុការពោសម្បើមណាស់ពូហើយអាចារ្យឬក៏អាមាត្យដែលចាំឃ្លាំមើលនៅហេតុការណ៍ទាំងអស់នោះបានបញ្ជូនទូតនឹងឯងទៅណារីកាប្រាប់ដល់ពរិជាឲ្យបានដឹងអំពីសេចក្តីពិតនោះថាមហោសថនឹងពិតជាបណ្ឌិតពិតប្រកបហើយណាទទូចទៀមទាឲ្យពរិជានឹងសូមណាពរិជា
ណាបើកឱកាសដើម្បីនឹងនាំមហោសថនឹងទៅតែងតាំងជារាជបណ្ឌិតនៅក្នុងរាជវាំងបូតែដោយអំណាចនៃការច្រណែនឈ្នាននេះខ្លាចបាត់បង់លៀបយសការៈរបស់អាចារ្យសេនកៈព្រមទាំងអាចារ្យ3នាក់ទៀតនោះក៏ចេះតែរារាំងបូថាំងបបិទ្ធបរិជាអ្នកតបរិជាសួរអីទៅថាល្មមអាចនាំយកមហោសថមកតែងតាំងជារាជបណ្ឌិតបានហើយនៅថានៅទេព្រះអង្គណាបើត្រឹមតែប្រស្នាឬក៏ការដោះស្រាយត្រឹមតែណាឲ្យខ្លែងទម្លាក់ដុំសាច់ចុះមកពីអាកាសអញ្ចឹងជាចំណេះដឹងកំប៉ិចកំប៉ុកណាណាមិនមែនជាបណ្ឌិតទេតួអង្គបណ្ឌិតមិនមែនត្រឹមតែដោះស្រាយបញ្ហាបន្តិចបន្តួចនឹងបានទេណារងចាំបន្តិចទៀតសិនចុះព្រះអង្គចាំមើលរឿងរ៉ាវបន្តទៅទៀតព្រះជានឹងក៏ដឹងហើយថាប្រកបជាមានរឿងអីបង្កប់នៅក្នុងនឹងមិនខានតែមិននិយាយទេហើយបញ្ជូនទូតនឹងឯងឲ្យទៅប្រាប់ដល់លាមាថានេះឯងចាំឃ្លាំមើលបន្តទៅទៀតតើមានហេតុការអីនឹងកើតឡើងវាចូលដល់បញ្ហាទី2នេះបងប្រស្នាទី2គឺនិយាយអំពីណាប្រស្នាលួយគោបងចៅលួយគោណាតេតងនឹងចៅលួយគោហ្នឹងគឺណាបានឃើញណារឿងកំ្លែងរបស់នេះក្រូចណាណាតេតងនឹងចៅលួយគោហ្នឹងបងប៉ុន្តែនៅក្នុងបញ្ហានៃចៅលួយគោរបស់មហោសថនេះគឺជាអ្នកដោះស្រាយនៅបញ្ហាហ្នឹងបានល្អឥតខ្ចោះបងណាធម្មតាអ្នកប្រាជ្ញណាមកយើងមិនចាំបាច់ទៅថាទៅនិយាយកុហកបោកប្រាស់ឬក៏ពងវាយដានឲ្យខុសពីការពិតនឹងយ៉ាងណានឹងមិនបាច់ទេពូចង់ឈ្នះអ្នកប្រាជ្ញបានគឺត្រូវពោលពាក្យត្រង់ពោលពាក្យពិតប្រាប់អំពីសេចក្តីល្ងង់ចង់ចេះចង់ដឹងអំពីអ្នកប្រាជ្ញនោះទៅប្រសើរបើថាយើងទៅបោកប្រាស់បញ្ឆោតគេងប្រវាញ់ឬក៏ពងវាយដានឲ្យខុសការពិតអីយ៉ាងណានេះមួយនឹងគឺគេដឹងអំពីដំណើរនៃការនិយាយនឹងស្រេចបាច់រួចស្រេចទៅហើយពូមិនចាំបាច់ទៅយើងពោលទេពូគ្រាន់តែដើរទៅដល់ដឹងថាមួយណាជាម្ចាស់គោមួយណាជាចៅបាត់ហើយប៉ុន្តែដើម្បីឲ្យឆ្លុះបញ្ចាំងអំពីណារឿងជាក់ស្ដែងដល់អ្នកភូមិអ្នកស្រុកនឹងបានដឹងផងវាត្រូវតែសាកសួរបងត្រូវតែសុំឱកាសអំពីអ្នកទាំងពីរដែលឆ្លុះប្រកែកគ្នាថាទេខ្ញុំដឹកគោរបស់ខ្ញុំទេតើណាខ្ញុំចង់ដឹកទៅណាក៏ទៅបានណាមុនដំបូងហ្នឹងអាចៅនោះមកឃើញម្ចាស់គោនោះដេកលក់បងដេកលក់ទៅក៏វាយចុះក៏វាយឡើងទៅឃើញដេកលក់ហើយអាអញដឹកគោយកទៅហើយចឹងណាដឹកហ្នឹងក៏មិនដឹកល្មមស្រួលបួលទេពូបំបោលលឹងដីហុយដលោមណាបំបោលអញ្ចឹងទៅម្ចាស់គោហ្នឹងក៏វាភ្ញាក់មករកគោមិនឃើញងាកលិចងាកកើតជើងត្បូងស្រាប់តែឃើញចៅហ្នឹងឯងបំបោលគោហុយដីដលោមអញ្ចឹងក៏រត់តាមផងស្រែកផងឯងយកគោអញទៅណាឆ្លោះគ្នារហូតទៅដល់រោងជំនុំក្តីរបស់មហោសថកុមារពូតាមមហោសថកុមារបានដោះស្រាយយ៉ាងម៉េចពូដោះស្រាយដោយការសាក់សួរសុំឱកាសហើយក៏សាក់សួរថាណាមុនដំបូងសួរចៅថាតើអ្នកឲ្យគោទាំងនេះស៊ីអ្វីផឹកអ្វីហើយចៅឆ្លើយថាម៉េចពូថាសុទ្ធតែឲ្យហត់បបរនឹងឲ្យវាស៊ីម្សៅលីដោយក្រឹបល្ងោនឹងសណ្ដែកដល់ពេលសួរម្ចាស់គោម្ដងម្ចាស់គោនឹងឆ្លើយតាមត្រង់ថាលោកប្រុសឲ្យខ្ញុំនឹងវក្រណាស់នឹងបានបបោជាដើមឲ្យគោណាស៊ីគោខ្ញុំស៊ីតែស្មៅទេដល់ពេលមហោសថដោះស្រាយយ៉ាងម៉េចពូលោកបានប្រើសំឡាញ់នឹងឯងឲ្យទៅបោចស្មៅពូ
ណាបូតស្លឹកប្រយងគុណាប្រយងគុហ្នឹងឲ្យបុកឲ្យម៉ត់ច្បាច់លាយជាមួយទឹកច្រកទៅក្នុងគោទាំងពីរហ្នឹងបងច្រកឲ្យគោនឹងឯងផឹកទាំងពីរចូលទៅក្នុងពោះមកសន្ទុះក្រោយមកក្អួតចេញសតទៅស្មៅមហោសុតបណ្ឌិតបង្ហាញមហាជនឲ្យឃើញថានេះជាចៅនេះជាម្ចាស់គោអញ្ចឹងសូមសរសើរបងសរសើរប្រាជ្ញារបស់មហោសុតនឹងមានប្រាជ្ញាខ្ពស់ណាស់បងពាក្យកុហកនឹងគឺចាញ់អាត្មាតើបងពាក្យកុហកចាញ់អាត្មាមិនបងកុហកចុះកុហកឡើងទៅវាជន់ដានខ្លួនឯងដូចមនុស្សដើរជំពាក់ជើងដួលនឹងទៅខឹងណាបងអាខឹងជើងវាយជើងទៅវាឈឺជើងខ្លួនឯងខឹងអ្នកដតីទៅគឺគេមើលឃើញកាន់តែខ្មាស់គេទៀតហើយខឹងខ្លួនឯងធ្វើម៉េចទៅបងនៅមិនដឹងខឹងអ្នកណាទេបងក្តៅក៏ហើយបើអ្នកបើមានអ្នកណានៅចិត្តនោះសឹងតែនទះនឹងតបគេណាបងដោយអាមនុស្សដើរជន់ផ្លែជាប់ត្រូវជាប់ណាត្រូវដងជាប់វាយក្បាលអញ្ចឹងណាបងថាបងក្តៅអើយក្តៅមិនដឹងជាអ្នកណាគេដាក់ជាប់អញ្ចឹងបងមិនខឹងជាប់នឹងទេណាបងខឹងអ្នកដាក់ជាប់នឹងទៅទៀតតាមមកដាក់ជាប់ឈួតឈួតអញ្ចឹងធ្វើឲ្យអញដើរជន់ផ្លែជាប់ណាធម្មតាផ្លែជាប់វាងើបតែពេលងើបណាជន់ឲ្យជាប់នឹងវាស្មើទៅដោយមិនដឹងខ្លួននឹងជាប់ដងជាប់នៅពីលើនឹងវាយក្បាលឲ្យបងភើងពុកចាំអញ្ចឹងទៅមិនដឹងទៅខឹងអ្នកណាទេបងតាកតងនឹងរឿងបាសនាពុកនឹងកូនថាពុកនឹងខឹងកូនកាន់កែវដាក់ទឹកយកមកឲ្យពុកធ្លាក់បែកណាខឹងកូនម្ដងទៅបន្ទោសចេះមួយចុះមួយហើយស្រាប់តែកូនហ្នឹងឃើញអញ្ចឹងទាំងធម្មតាកែវហ្នឹងធ្លាក់ទៅបែកហើយអញ្ចឹងអញកុំកាន់ដាក់លើអីណាចាក់ទឹកចាក់អីស្រួលបួលហើយក៏ដាក់ទៅគៀនទ្វាទុកឲ្យឪពុកហ្នឹងឯងឪពុកដើរតោងតាំងតោងតាំងមកពីណាទាត់កែវហ្នឹងបែកទៀតទាត់កែវហ្នឹងបែកទៀតសួររោលថាអ្នកណាមកទុកកែវឈួតឈួនអញ្ចឹងទុកមិនដឹងថាកន្លែងនឹងអញដើរទេអញ្ចឹងបានថាណាពុកមិនចេះខុសទេញាតិញោមស្រីប្រុសពុទ្ធបរិស័ទសូមយល់នៅក្នុងចំណែកនេះប៉ុន្តែនៅក្នុងរឿងនេះគឺញាតិញោមពុទ្ធបរិស័ទមើលអំពីវិធីដោះស្រាយមិនបានយកកំហឹងទៅដោះស្រាយទោះបីដឹងថានេះជាចៅនេះជាម្ចាស់គោហើយក៏ដើម្បីបញ្ជាក់អំពីការពិតនោះក៏ត្រូវតែសាកសួរឲ្យវិញចេញចម្លើយសារភាពដោយផ្ទាល់ពីម្ចាស់គោហើយនឹងចៅនឹងពិតប្រាកដមកណាតើបវាជាចម្លើយដែលមានប្រសិទ្ធភាពនិងជាកសិនស័ក្តិសិទ្ធិយ៉ាងពិតប្រាកដសម្រាប់មហាជននឹងបានដឹងបានឮបានឃើញពិតប្រាកដថាចៅនឹងវាចេះហើយម្ចាស់គោនឹងវាចេះវាមានទំនោរនៃចរិតលក្ខណៈមនុស្សនឹងវាមិនដូចគ្នាទេពូអញ្ចឹងហើយបានធ្វើឲ្យមហោសថបានគាត់សម្គាល់ចំណាំដោយណាការឆ្លៀសវ័យរបស់ណាព្រះអង្គកាលយោនយោកំណើតជាមហោសថដែលបានសន្សំនៅបញ្ញាបារមីក្រៃលែងបងអញ្ចឹងញាតិញោមស្រីប្រុសពុទ្ធបរិស័ទនឹងស្ដាប់នៅក្នុងវាសនាមួយមួយនឹងហើយអាចយកជាគតិបានបងហើយចំណែកបញ្ហាទី3យ៉ាងម៉េចបងស្រីលួយសង្វាណាឃើញសង្វាគេឆ្លាញ់ចង់បានលោចុះលោឡើងពាក្យដាក់ជាប់នឹងកក៏លាញ់បងរត់ទៅបាត់អាគ្នាកំពុងតែងូតទឹកដោះខោដោះអាវផងបូឡើងមកទៅទីទៅទីស្លៀកសម្លៀកបំពាក់រត់ដេញតាមពីក្រោយជេរផងស្រែកផងរហូតទៅដល់មហោសថណាសូមឱកាសដោះស្រាយបញ្ហាក៏ដឹងរួចស្រាយហើយថាស្ត្រីនឹងជាចៅស្ត្រីនឹងគឺជាម្ចាស់សង្វាសួរចុះសួរឡើងទៅណាបានដឹងថាណាស្ត្រីជាចៅនឹងឆ្លើយចម្លើយមិនត្រូវបូ
សិតតអប់ទឹកអប់នឹងឯងគ្រប់មុខនៅពេលស្ត្រីជាម្ចាស់សង្វារពិតប្រកបថាមិនមានទេគឺអប់ដោយផ្កាប្រយងគុនៅពេលឲ្យអ្នកជំនាញខាងធ្វើទឹកអប់នោះមហិតក្លិនមើលដឹងថានេះគ្មានក្លិនទឹកអប់អីណាគ្រប់ប្រភេទទេគឺជាផ្កាប្រយងគុណាភីចេញក្លិនមកណាណាបូវាសំតាមចម្លើយរបស់ម្ចាស់សង្វារហ្នឹងទៅហើយបង្ខំឲ្យនាងសារភាពហើយមួយមួយបញ្ហានិងខមួយមួយដែលមហោសថដោះស្រាយឲ្យសុទ្ធតែផ្ដល់នៅដំបូនមានល្អល្អឲ្យចៅនឹងឈប់ធ្វើប្រព្រឹត្តនៅអំពើថោកទាបហ្នឹងទៅឲ្យកាន់សិលទៅកុំឲ្យរងទុក្ខវេទនាក្នុងជាតិនេះហើយទៅជាតិខាងមុខហ្នឹងវាភ្លាត់ជាតិទៅនរកទៅប្រែទៀតហ្នឹងអពូចឹងទៅបានផ្ដល់ដំបូនមានឲ្យកាន់សិលវោនឹងឯងបញ្ហាមួយមួយដែលមហោសថបានដោះស្រាយរួចចប់សពគ្រប់ហ្នឹងគឺសុទ្ធតែបានផ្ដល់ដំបូនមានជាខាងក្រោយហើយវាសនាទី4ហ្នឹងក៏ទាក់ទងនឹងស្ត្រីលួចអំបោះហ្នឹងក៏ដូចគ្នាដែរពូបញ្ហាដែលបានដោះស្រាយមួយមួយនឹងអស្ចារ្យណាពូក្រោយពេលដោះស្រាយនឹងបញ្ហានឹងចប់ហើយអាមាត្យនឹងតែបញ្ជូននៅទូតនឹងឯងឲ្យយកដំណឹងនឹងទៅណាពិតទូលដល់ព្រះរាជាបានជ្រាបព្រះរាជាសួរអាចារ្យសេនកៈនឹងគឺណាកំណាញ់ណាពូកំណាញ់ស្បិតស្វាញមានមច្ឆរិយៈធัวនឹងឯងថាខ្លាចបាត់បង់លៀបយុសការៈនឹងខ្លាចព្រះរាជានឹងលែងរាប់អានខ្លួនទីដែរបើមហោសថចូលទៅក្នុងទីនោះចឹងទៅក៏តែងតែពលបដិសេធថាឲ្យរងចាំមើលបន្តិចទៀតទៅតែមិនមែនហេតុនៃបណ្ឌិតត្រឹមតែចេះដោះស្រាយរឿងប៉ុណ្ណឹងទេយើងបានឃើញបានឮទាំងអស់គ្នាណាពូណាមិនមែនថាអ្នកក្រពិតប្រកបនឹងវាសុទ្ធតែអ្នកអត់ទ្រពនឹងទេពូអ្នកក្រពិតប្រកបនឹងសុទ្ធតែអ្នកដែលមិនទាន់គ្រប់អញ្ចឹងណាបើមានល្មមប្រើប្រាស់បានគ្រប់គ្រាន់ហើយណាសំរុំហើយនឹងគឺជាអ្នកមានពិតប្រកបហើយអាអ្នកមានណាមិនពិតប្រកបនឹងគឺអ្នកមានច្រើនប៉ុណ្ណាប៉ុន្តែវាមិនចេះគ្រប់សោះពូចិត្តតែចង់បានចង់មានអញ្ចឹងវាមិនតែខុសអីទេពូចង់មានចង់បាននឹងគឺចង់ទៅរោទៅដោយសម្មាអាជីវៈទៅពូការចិញ្ចឹមជីវិតត្រូវនឹងទៅកុំឲ្យទៅអញ្ចឹងអញ្ចឹងអីប៉ុណ្ណាហ្នឹងហើយសូមអរគុណនិងអរព្រះគុណដល់ព្រះដែលជាព្រះគុណញាតិញោមស្រីប្រុសពុទ្ធបរិស័ទនៅក្នុងពេលនេះឃើញថាដល់វេលាហើយពូណាជាចុងក្រោយសូមខន្តីអភ័យអត់ទោសរាល់កំហុសខុសឆ្គងនិងជាចុងក្រោយសូមប្រគេនបុណ្យនិងជូនបុណ្យដល់ព្រះដែលជាព្រះគុណគ្រប់ព្រះអង្គញាតិញោមស្រីប្រុសពុទ្ធបរិស័ទសូមឲ្យសម្រេចនៅបុណ្យទាំងនេះហើយបាននៅសេចក្តីសុខនៅក្នុងពេលបច្ចុប្បន្នរហូតដល់អនាគតពូសូមអនុមោទនា